ជំរាបសួរប្រិយមិត្តដែលពេញនិយមក្នុងការតាមដានទស្សនាក៏ដូចជាការស្ដាប់នៅរាល់ព័ត៌មាននៅទូទាំងប្រទេសជាទីគោរពថ្ងៃនេះChannel Khmer Deo Entertainment យើងខ្ញុំសូមនាំពំនាំព័ត៌មានដែលដកស្រង់ចេញពីគេហទំព័រខ្មែរលោតដែលមានចំណងជើងថាដល់កឪពុកកូនកំឡោះស្រវឹងស្រាចាប់ថើបកូនក្រមុំមិនសំចៃមាត់នៅកណ្ដាលឆាកធ្វើឲ្យភ្ញៀវស្រឡាំងកាំងឆ្លោះវាយគ្នាផ្អើលពេញរោងការហើយមានវីដេអូទៀតបាទប្រភពព័ត៌មានពីប្រទេសចិនពិធីមង្គលការដ៏សប្បាយរីករាយតែប្រែក្លាយទៅជារឿងឆ្លោះវាយតប់គ្នាផ្អើលពេញរោងការមួយរំពេចបន្ទាប់ពីឪពុកខាងកូនកំឡោះស្រវឹងស្រាចាប់ថើបកូនក្រមុំមិនសំចៃមាត់នៅកណ្ដាលឆាកខណៈសំបីតែភ្ញៀវចូលរួមក៏ហ៊ោះចិត្តស្រែកភ្លាត់សំឡេងសឹងស្រឡាំងកាំងដោយបើយោងតាមប្រភពសារព័ត៌មានបានរាយការណ៍ឲ្យដឹងថាហេតុការណ៍នេះកើតឡើងនៅក្នុងពិធីមង្គលការជួបជុំញ៉ាំអាហារពេលល្ងាចមួយដែលត្រូវបានធ្វើឲ្យរៀបចំឡើងនៅស្ថាគារមួយកន្លែងស្ថិតនៅក្នុងទីក្រុងយ៉ាងចឹងខេត្តជាងស៊ូប្រទេសចិនជាក់ស្ដែងតាមវីដេអូឃ្លីបក្នុងថ្ងៃកើតហេតុថតបានដោយភ្ញៀវចូលរួមនៅក្នុងកម្មវិធីគេឃើញថាបុរសជាឪពុកក្មេកឬក៏ត្រូវជាឪពុករបស់កូនកំឡោះបានបណ្ដើកូនប្រសារបស់ខ្លួនបាទកូនប្រសាស្រីរបស់ខ្លួនដែលជាកូនក្មុំនៅថ្ងៃរៀបការនោះនៅលើឆាកទាំងយកដៃគៀកលើស្មារបស់នាងយ៉ាងជិតស្និទ្ធបាទនេះគឺជារូបភាពដែលគេខេបគេ screenshot នៅក្នុងវីដេអូដែលថតបានដោយភ្ញៀវដែលកំពុងតែបានចូលរួមនៅក្នុងកម្មវិធីនោះគាត់កំពុងតែបណ្ដើរកូនភាសាគាត់នៅមុនពេលដែលគាត់បានចាប់ថើបតិចទៀតយើងទៅមើលវីដេអូរបស់គ្នាបាទកូនក្រមុំត្រូវបានគេមើលឃើញថាក្រមនៅឈុតសម្លៀកបំពាក់បែបប្រពៃណីចិនពណ៌ក្រហមយ៉ាងស្រស់ឆើតខណៈពេលដើរលើឆាកដល់ចំណុចមួយកូនកំឡោះហាក់រៀងពាក់ជើងទៅមុខចង់ដួលបន្តិចសូមអធិស្ឋានគឺខណៈពេលដែលដើរលើឆាកដល់ចំណុចមួយកូនក្រមុំហាក់រៀងពាក់ជើងទៅមុខដូចជាចង់ដួលបន្តិចស្រាប់តែបុរសជាឪពុកក្មេកលមកកាមម្នាក់នេះដែលកំពុងតែស្រវឹងស្រាសឹងជើងផងនោះដើរឆ្វែពីក្រោយកូនប្រសាស្រីរួចក៏ចាប់នាងមកវាយខ្លួនស្ទុះអោបរឹតយ៉ាងពេញដៃនិងថើបមាត់នាងយ៉ាងញុញញីទាំងកំរោពោលពេញដោយភាពស្និទ្ធស្នាលតែម្ដងនៅក្នុងវីដេអូឃ្លីបនោះទៀតសោតក្រោយកើតមានរឿងរ៉ាវបែបនេះគេអាចឮសូរឬសូរសំឡេង DJ បាទDJ ម្នាក់ដែលត្រូវបានគេជួឲ្យមកធ្វើជាពិធីករក្នុងកម្មវិធីក៏បានស្រែកទាំងភ្ញាក់ផ្អើលយ៉ាងរំពងដាក់មីក្រូខណៈឯភ្ញៀវកិត្តិយសជាច្រើនផ្សេងទៀតដែលកំពុងតែអង្គុយទទួលទានអាហារនៅឯតុខ្លះនាំគ្នាទះដៃឯខ្លះទៀតនាំគ្នាស្រែកឡើងផ្លត់សំឡេងទាំងស្លុតអារម្មណ៍ទៀតផងដែរបាទនេះគឺជារូបភាពដែល
ពុកក្មេកនោះចាប់ថើបកូនសាស្រីគាត់ភ្លាមភ្លាមនោះក្រោយកើតហេតុសេចក្តីរាយការណ៍បានឲ្យដឹងថាសមាជិកគ្រួសារខាងកូនក្រមុំក៏បានប្រញាប់ប្រញាល់ស្ទុះឡើងទៅលើឆាកដើម្បីចាប់បំបែកអ្នកទាំងពីរចេញនឹងថែមទាំងបានដេញវាយតបទៅលើបុរសជាឪពុកក្មេករូបនោះរត់សាចពេញរោងការអើអស់ភ្ញៀវដែលកំពុងហូបចុកនេះតែម្ដងយ៉ាងណាមិញពាក្យចាមអារាមមួយចំនួនបានឲ្យដឹងថាក្រោយពិធីមង្គលការខាងលើបញ្ចប់ទៅគ្រួសារខាងកូនក្រមុំក៏បាននាំនាងត្រឡប់ទៅផ្ទះវិញខណៈមានមនុស្សជាច្រើនទៀតគិតថាហេតុការណ៍ដែលបានកើតឡើងនេះអាចជាប់ពាក់ព័ន្ធទៅនឹងរឿងអាស្រូវរវាងតំណែងស្នេហាផងដែរប៉ុន្តែការពិតយ៉ាងណានោះពុំទាន់មានប្រភពច្បាស់លាស់មួយបញ្ជាក់ប្រាស់លម្អិតនៅឡើយនោះទេបាទខាងក្រោមនេះគឺជាវីដេអូដែលឪពុកក្មេកចាប់ថើបកូនប្រសានៅក្នុងថ្ងៃរៀបការរបស់កូនរបស់គាត់យេស៊ូដល់លុយសាមសេសអេតាមមើលទៅគឺពិតជាมันគួរឲ្យកើតមាននៅក្នុងសង្គមទេប៉ុន្តែវាជាសំណាងមួយដែរដែលវាមិនបានកើតនៅក្នុងស្រុកខ្មែរយើង